បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាបាទថ្ងៃនឹងដែរត្រូវនៅថ្ងៃទី16ខែ11ឆ្នាំ2025បងប្អូនបាទថ្ងៃនឹងដែរគឺ admin បានពំនាំតម្រុយមកចែកជូនបងប្អូនយើងផ្សងសំណាងរួចរាល់ហើយបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងយើងមុនដល់តម្រុយថ្ងៃថ្មីយើងទៅប្រៀបធៀបលទ្ធផលថ្ងៃចាស់សិនអញ្ចឹងបងប្អូនយើងទាំងអស់គ្នាបាទស្រាប់លទ្ធផលម្សិលមិញថ្ងៃទី15បងប្អូនយើងទាំងអស់គ្នាបាទថ្ងៃទី15ស្រាប់ម៉ោង10កន្លះយើងឃើញថាយើងបានចូល13លេខមួយលេខបងប្អូនបាទ admin ឲ្យទៅ0 17បងប្អូនបាទគឺយើងបានចូលគុណត្រឡប់មកបងប្អូនយើងទាំងអស់គ្នាបាទយើងបានចូល7 10គួតបងប្អូនបាទនេះយើងបានចូល7 10គួតបងប្អូនបាទគឺយើងបានចូលត្រឡប់មកបងប្អូនយើងទាំងអស់គ្នាបាទ3លេខ admin គឺបងប្អូននឹងស្រាប់ហើយគឺយើងលេងត្រឡប់ចឹងយើងបានចូល3លេខមួយលេខបើនិយាយទៅស៊ីស៊ីយើងមួយលេខបងប្អូនអរគ្នាអឺវាសុចិត្តមក108វិញបងប្អូនអរគ្នាបាទវាកាត់មក108ប៉ុស្តិ៍សីបងប្អូនយើងទាំងអស់គ្នាបាទ108ប៉ុស្តិ៍ដេបងប្អូនអរគ្នាបាទស៊ីលេខ8យើងឲ្យលេខ7មកលេខ8 8បានចូល2ប៉ុស្តិ៍តែម្ដងបងប្អូនអរគ្នាបាទចឹងយើងឃើញថាយើងបានត្រូវមួយបងប្អូនអរគ្នាបាទ3លេខចឹងស្រាប់ម៉ោងម៉ោង10កន្លះគឺយើងបានត្រូវប៉ុណ្ណឹងយើងបានចូល3លេខអញ្ចឹងយើងទៅមើលម៉ោងម៉ោង1កន្លះបន្តទៀតបងប្អូនបាទចឹងស្រាប់ម៉ោង1កន្លះបងប្អូនយើងទាំងអស់គ្នាគឺយើងបានចូលយើងបានចូលដូចជាលេខត្រឡប់បងប្អូនអរគ្នាបាទយើងបានចូល79 97បងប្អូនអរគ្នាបាទ79 97អញ្ចឹងយើងបានចូលត្រឡប់បងប្អូនអរគ្នាបាទបើនិយាយទៅប៊ីសចូលបងប្អូនអរគ្នាបាទ3លេខនេះបងប្អូនបាទ6 10គួតបងប្អូនអរគ្នាបាទ6 10គួត admin ឲ្យទៅ0 17ចេញ6 10គួតបើនិយាយទៅស៊ីមួយលេខបងប្អូនអរគ្នាបាទនេះគឺចិត្តមកលេខ6វិញបងប្អូនបាទបើសិនជាយកលេខ7ហ្នឹងបើដាក់លេខ6នេះវិញនឹងនឹងតែហេងតែម្ដងបងប្អូនអរគ្នាបាទស្ដាយមែនតើបងប្អូនបាទស្ដាយមែនបងប្អូនអរគ្នាបាទ3លេខបាទប៊ីសត្រូវបងប្អូនបាទអញ្ចឹងយើងបានត្រូវប៉ុណ្ណឹងបាទនិយាយទៅយើងបានចូលត្រឡប់ទេបងប្អូនបាទហើយបហូរចេញ99បើសិនជាបងប្អូនយើងលេងហូរអាចត្រូវបងប្អូនអរគ្នាបាទអូ9អញ្ចឹងយើងទៅមើលម៉ោង4បន្តទៀតបងប្អូនអរគ្នាបាទម៉ោង4កន្លះស្រាប់បើឆ្នោតយួនម៉ោង4កន្លះបងប្អូនទាំងអស់គ្នាបាទគឺយើងមើលសិនបងប្អូនបាទអញ្ចឹងយើងឃើញថាអត់មានត្រូវទេបងប្អូនអរគ្នាបាទចេញ10 PD ខ្ទង់5ប៉ុស្តិ៍ C អញ្ចឹងយើងអត់បានត្រូវទេបងប្អូនបាទ3លេខក៏យើងកាន់តែឆ្ងាយបងប្អូនបាទអញ្ចឹងយើងទៅមើលម៉ោង6កន្លះបន្តទៀតបងប្អូនបាទស្រាប់ម៉ោង6កន្លះយើងឃើញថាយើងបើនិយាយទៅ3លេខគឺប៊ីសត្រូវទៀតហើយបងប្អូនអរគ្នាបាទយើងបានចូលត្រឡប់79 97លេខ admin ឲ្យទៅ97ចេញ79អញ្ចឹងយើងបានចូលត្រឡប់ហើយមួយទៀតយើងបានចូលអូ9បងប្អូនបាទយើងបានចូល95 95យើងបានចូលប៉ុ A អញ្ចឹងបងប្អូនអរគ្នាបាទបើនិយាយទៅវិសជាប់3លេខទៀតបងប្អូនអរគ្នាបាទនេះសុចិត្តមក2ចិត្តគាត់បងប្អូនបាទលេខ admin ឲ្យ0 17បងប្អូនអរគ្នាបាទសុចិត្តមក2ចិត្តគាត់វិញបងប្អូនបាទស៊ីមួយលេខមួយលេខបងប្អូនអរគ្នាបាទម៉ោង1ក៏ស៊ីមួយលេខម៉ោងម៉ោង6ក៏ស៊ីមួយលេខទៀតបងប្អូនអរគ្នាបាទស្ដាយមែនទែនបងប្អូនបាទសង្ឃឹមថាបងប្អូនយើងបានរងត្រូវខ្លាំងម្សិលមិញបងប្អូនអរគ្នាចឹងយើងប្រៀបធៀបលទ្ធផលមានតែប៉ុណ្្នឹងឯងបងប្អូនយើងទាំងអស់គ្នាបាទយើងឃើញថាយើងបានចូលអូហើយនឹងត្រឡប់3លេខស៊ីមួយលេខសោកស្ដាយមែនទែនបងប្អូនអរគ្នាបាទថ្ងៃទី16បងប្អូនបាទថ្ងៃទី16យើងយកហេងហេងបន្តទៀតបងប្អូនអរគ្នាបាទសម្រាប់បងប្អូនយើងដែលទស្សនាថ្មីថ្មីបងប្អូនបាទកុំភ្លេចជួយឲ្យមេដៃម្នាក់មួយម្នាក់មួយផងណាបងប្អូនអរគ្នាបាទសម្រាប់បងប្អូនយើងដែលមិនទាន់បានចុចជាវបងប្អូនគ្រាន់តែចុចជាវម្នាក់មួយទៅទទួលបានតម្រុយ admin មើលរាល់ថ្ងៃសម្រាប់បងប្អូនយើងដែលមើលតាម page បងប្អូនកុំភ្លេចជួយ follow page អញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងកុំឲ្យខាតពេលវេលាបងប្អូនយូរបាទគឺយើងប្រៀបធៀបរួចរាល់ហើយ admin សូមលុបតម្រុយថ្ងៃចាស់ដាក់តម្រុយថ្ងៃថ្មីជាជួនបងប្អូនយើងកំសាន្តទៀតណាបងប្អូនយើងទាំងអស់គ្នាបាទបើនិយាយទៅតម្រុយយើងមានត្រូវមានខុសបងប្អូនអរគ្នាបាទតែម្សិលមិញយើងបានជាប់3លេខសង្ឃឹមថាថ្ងៃទី16ហ្នឹងយើងបានជាប់3លេខទៀតបងប្អូនអរគ្នាបាទស្ដាយតែ3លេខទេបងប្អូនអរគ្នាបាទគឺស៊ីមួយលេខមួយលេខបងប្អូនបាទ ចឹងស្រាប់តែលេខល្អថ្ងៃហ្នឹងដែរបងប្អូនអរគ្នាបាទគឺយើងមានលេខត្រេងបងប្អូនបាទលេខត្រេងយើងយើងមាន35ហើយនឹង36 04ហើយនឹង09បងប្អូនបាទវាមាន35 36 04 09អញ្ចឹងលេខអូយើងមានអូ30អូ0បងប្អូនបាទអូ30ហើយនឹងអូ0យើងលេង A B C D ទៅបងប្អូនបាទបើនិយាយទៅបងប្អូនស្រឡាញ់ប៉ុស្ណាក៏លេងប៉ុស្ហ្នឹងបានបងប្អូនបាទអឺលេងលេង A B C D អញ្ចឹងស្រាប់ហើយលេខធំបងប្អូនបាទលេខធំវាមាន8 5 3បងប្អូនអរគ្នាបាទ8 53ហើយនឹង0 49បងប្អូនបាទវាមាន8 53 0 49បីលេខហ្នឹងគឺមើលទៅល្អដែរបងប្អូនអរគ្នាបាទបងប្អូនស្រឡាញ់ក៏អាចលេងបានបងប្អូនបាទអឺយើងកូនលេងតិចតិចអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងខ្ទង់30ខ្ទង់0គឺភាគរយល្អទាំងពីរខ្ទង់បងប្អូនបាទបងប្អូនស្រឡាញ់ម៉ោងណាអាចលេងម៉ោងហ្នឹងបានអញ្ចឹងបងប្អូនអរគ្នាបាទអញ្ចឹងតម្រុយមានតែប៉ុណ្្នឹងឯងបងប្អូនបាទបងប្អូនយើងក៏កុំភ្លេចជួយ like ជួយ share ម្នាក់មួយផងណាបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងជូនពោហេងហេងបងប្អូនបាទក្នុងថ្ងៃហ្នឹងបាយបាយបងប្អូនអរគ្នាបាទ។